បាទខ្ញុំបាទសូមគោរពសម្ដេចទ្រង់អាដាមលោកជំទាវអស់លោកលោកស្រីសាធារណជននិងជាពិសេសបងប្អូននិស្សិតដែលកំពុងទៅតាមដានទស្សនាការផ្សាយបន្តផ្ទាល់ទាក់ទងទៅនឹងវេទិកាវិជ្ជាជីវៈសុខាភិបាលដែលរៀបចំឡើងដោយសាកលវិទ្យាល័យជាសុខាភិបាលបាទថ្ងៃនេះខ្ញុំបាទឈ្មោះអៀងរតនានីគឺជាសាកលវិទ្យាការរងនៃសាកលវិទ្យាល័យជាសុខាភិបាលនិងជាអ្នកសម្របសម្រួលកម្មវិធីមានកិត្តិយសដោយយើងលើកយកប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយគឺថាតើនិស្សិតដែលសិក្សាអំពីវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះដើម្បីយកមកពិភាក្សាគ្នាដោយថ្ងៃនេះគឺយើងមានកិត្តិយសមាននៅវាគ្មិនចំនួន2រូបបាទខ្ញុំសូមជំរាបសួរបាទវាគ្មិនទី1គឺកញ្ញាប៊ុនគឹមរងកញ្ញាគឺជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិជ្ជាជីវសាស្ត្រនៅវិទ្យាស្ថាន Pasteur កម្ពុជាផ្នែកវិទ្យាសាស្ត្រប្រវត្តិនៃការសិក្សាគឺកញ្ញាបានសិក្សាថ្នាក់បរិញ្ញាបត្ររងបច្ចេកទេសមន្ទីរពិសោធន៍បញ្ចប់នៅឆ្នាំ2015នៅសាកលវិទ្យាល័យសុខាភិបាលបានបន្តការសិក្សាថ្នាក់បរិញ្ញាបត្របច្ចេកទេសមន្ទីរពិសោធន៍វិជ្ជាជីវសាស្ត្រពីឆ្នាំ2019និងចប់នៅឆ្នាំ2021នៅសាកលវិទ្យាល័យសុខាភិបាលហើយបច្ចុប្បន្នក្នុងពេលជាមួយគ្នាដែលកញ្ញាបំពេញការងារជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍គឺកញ្ញាក៏កំពុងតែបន្តការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់បាទវិជ្ជាជីវសាស្ត្រឆ្នាំទី2នៅសាកលវិទ្យាល័យសុខាភិបាលខ្ញុំបាទសូមថ្លែងអរគុណចំពោះកញ្ញាដែលបានចំណាយពេលវេលាដ៏មាននិងមានតម្លៃចូលរួមក្នុងជាវាគ្មិនក្នុងកម្មវិធីរបស់យើងនៅពេលព្រឹកនេះបាទចំពោះវាគ្មិនទី2បាទគឺជាលោកស្រីហ៊ុយសុផាណារីបាទជំរាបសួរបាទលោកស្រីហ៊ុយសុផាណារីគឺជាមន្ត្រីរាជការសាលាបច្ចេកទេសថែទាំវិទ្យាសាស្ត្រនៃសាកលវិទ្យាល័យសុខាភិបាលផ្នែកបច្ចេកទេសមន្ទីរពិសោធន៍លោកស្រីបានសិក្សាថ្នាក់បរិញ្ញាបត្ររងបច្ចេកទេសមន្ទីរពិសោធន៍នេះក្នុងឆ្នាំ2002បាទបញ្ចប់ឆ្នាំ2002នៅសាកលវិទ្យាល័យសុខាភិបាលលោកស្រីបានបន្តការសិក្សាថ្នាក់បរិញ្ញាបត្របច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះគឺបានចប់នៅក្នុងឆ្នាំ2020នៅសាកលវិទ្យាល័យសុខាភិបាលដដែលហើយលោកស្រីក៏ជាអតីតអ្នកបំពេញការងារជាអ្នកវិជ្ជាជីវៈមន្ទីរពិសោធន៍បច្ចេកទេសវិទ្យាសាស្ត្រនេះគឺនៅមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបផងដែរបាទសូមអរគុណចំពោះលោកស្រីដែលបានចំណាយពេលវេលាដ៏មានញឹកនិងមានតម្លៃចូលរួមនៅក្នុងវេទិការបស់យើងនាពេលព្រឹកនេះបាទអញ្ចឹងវេទិការបស់យើងគឺពិភាក្សាអំពីវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្របាទហើយព្រឹកនេះគឺយើងចង់និយាយថាតើនិស្សិតដែលគាត់សិក្សាវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះនៅពេលដែលគាត់រៀនចប់គាត់នឹងទទួលបានអត្ថប្រយោជន៍អីខ្លះអញ្ចឹងជាដំបូងខ្ញុំសូមអនុញ្ញាតសួរសំណួរទី1ជូនទៅកញ្ញាគឹមរងបាទគឺថាតើអ្វីជាវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហើយតើអ្នកវិជ្ជាជីវៈហ្នឹងតើមានសារៈសំខាន់យ៉ាងដូចម្តេចខ្លះនៅក្នុងការលើកកម្ពស់សុខុមាលភាពប្រជាជនយើងបាទសូមអញ្ជើញចាអរគុណលោកគ្រូហើយក៏ជាដំបូងចូលជំរាបសួរដល់អ្នកដែលទស្សនានិងក៏ដូចជាបងប្អូនដែលមានបំណងចង់សិក្សាផ្នែកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រផងដែរតកតងជាមួយនឹងបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺជាអាចនិយាយបានថាជាផ្នែកមួយនៃវិជ្ជាជីវៈរបស់សុខាភិបាលដែលមានតួនាទីដ៏សំខាន់មួយវាតកតងជាមួយនឹងជំនាញអមវិទ្យាសាស្ត្រដែលជួយក្នុងការវិភាគតកតងជាមួយនឹងលោហិតសាស្ត្រយើងអាចនិយាយបានថាជាដោយសារការសិក្សាផ្នែកហ្នឹងគឺសិក្សាទៅលើជំនាញមួយចំនួនដូចជាផ្នែក Hematology ដែលវាសិក្សាទៅលើការវិភាគលោហិតសាស្ត្រ Immunology សិក្សាទៅលើប្រព័ន្ធភាពស៊ាំនិងការវិភាគតាមរយៈ Microtus និងការបណ្ដុះកោសិកាមួយចំនួនដើម្បីរកឲ្យឃើញអំពីបាក់តេរីឬក៏ virus ដែលវាជួយមានតួនាទីដ៏សំខាន់ក្នុងការជួយតាមដានក៏ដូចជាធ្វើរោគវិនិច្ឆ័យបានលឿនហើយវាជាផ្នែកមួយដែលដើរតួដ៏សំខាន់មែនទែនសម្រាប់ជួយក្នុងការព្យាបាលក៏ដូចជាជួយគ្រូពេទ្យដើម្បីតាមដានអ្នកជំងឺឲ្យទាន់ពេលវេលាផងដែរបាទអូអញ្ចឹងយើងឃើញថាវិជ្ជាជីវៈនេះគឺមានជំនាញច្រើនបំពេញការងារឧទាហរណ៍ខ្លះគឺថាបំពេញការងារទៅគឺយើងអាចស្រាវជ្រាវរកនៅមេរោគប្រភពមេរោគនានាដែលបង្កទៅជាជំងឺចំពោះជំងឺដែលមិនឆ្លងបាទហើយពេលខ្លះទៀតគឺយើងអាចបំពេញការងារនៅក្នុងការតាមដានជំងឺក៏ដូចជាក្នុងការធ្វើរោគវិនិច្ឆ័យសម្រាប់ជូនដល់អ្នកវិទ្យាសុខាភិបាលដទៃទៀតបាទអញ្ចឹងមានន័យថា
អ្នកវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះគឺជាដៃគូសំខាន់របស់អ្នកដែលមានជំនាញខាងផ្នែកវិទ្យាសាស្ត្រដទៃទៀតក្នុងការបំពេញការងារខ្ញុំសូមអនុញ្ញាតសួរកញ្ញាបន្តទៀតថាតើគាត់ឧទាហរណ៍ជាសាមញ្ញបាទឧទាហរណ៍សាមញ្ញថាឥឡូវនៅក្នុងការធ្វើរោគវិនិច្ឆ័យនៅក្នុងការតាមដាននៅក្នុងការរកបណ្ដុះការរកប្រភពមេរោគឬមួយក៏ជាឧទាហរណ៍ខ្លះទៀតចង់ឲ្យកញ្ញាជួយលើកឡើងជាលក្ខណៈពិសេសមួយថានេះអ្នកបច្ចេកទេសជីវវិទ្យាសាស្ត្រហ្នឹងគាត់ធ្វើអញ្ចឹងហើយលទ្ធផលអញ្ចឹងដើម្បីជួយទៅដល់អ្នកវិជ្ជាជីវៈសុខាភិបាលដទៃទៀតបាទសូមអញ្ជើញខ្លីបាទសូមអញ្ជើញជាឧទាហរណ៍ដូចជាឥឡូវហ្នឹងយើងដឹងថាជំងឺមានច្រើនហាក់ដូចជាជំងឺខ្ញុំលើកឧទាហរណ៍ដូចជាការអ្នកជំងឺដែលមានជំងឺទឹកនោមផ្អែមជួនកាលគាត់អត់ដឹងទេថាគាត់មានជំងឺទឹកនោមផ្អែមអញ្ចឹងយើងអាចធ្វើ health check up គាត់អាចគេបែងចែកជារយៈពេលជាកញ្ចប់នៃការ check up តាមរយៈវ័យយើងដូចជាចំពោះមនុស្សក្មេងអាយុចាប់ពីប្រហែលទៅគួរមើលអីខ្លះមនុស្សចាស់គួរមើលអីខ្លះអញ្ចឹងអ្នកមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺមានតួនាទីមួយក្នុងការអាចធ្វើ health check up ទៅលើគាត់បានឧទាហរណ៍ថាបើគាត់មានជំងឺទឹកនោមផ្អែមគាត់អាចមក follow up តាមដានទាំងមុនពេលដែលគាត់កើតគាត់អាចតាមដានជាមួយនឹងគ្រូពេទ្យក្នុងការព្យាបាលឧទាហរណ៍ថាបើសិនជាគាត់ដឹងថាគាត់កំពុងតែត្រៀមក្នុងការជំងឺទឹកនោមផ្អែមអញ្ចឹងក្នុងអំឡុងពេលហ្នឹងបើសិនជាអ្នកមន្ទីរពិសោធន៍អាចរកឃើញថាគាត់កំពុងតែមានព្រីនៅក្នុងគេហៅថាគាត់អត់តាន់កើតទេប៉ុន្តែគាត់អាចនឹងចិត្តកើតបាទអញ្ចឹងគាត់អាចរកវិធានការការពារខ្លួនដូចជាការបរិភោគគាត់កាត់បន្ថយជាតិស្ករឬក៏អាចទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យដើម្បីតាមដានឬក៏កាត់បន្ថយអាហារនិភ័យទាំងអស់ហ្នឹងបាទអញ្ចឹងអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងគឺជាអ្នកដែលអាចបញ្ជាក់ថាគាត់ស្ថិតនៅក្នុងស្ថានភាពណាតាមរយៈការដែលយើងធ្វើវិភាគមួយចំនួនទៅតាមបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្របាទអញ្ចឹងក្នុងស្ថានភាពឧទាហរណ៍ដូចករណីមិញហ្នឹងគឺថាគាត់អាចជួបជាមួយនឹងអ្នកវិជ្ជាជីវៈសុខាភិបាលហើយគាត់ដឹងខ្លួនគាត់ថាប្រហែលជាសង្ស័យប៉ុន្តែដើម្បីបញ្ជាក់ឲ្យច្បាស់គឺមានតែអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រទេដែលជាអ្នកវិភាគហើយផ្ដល់លទ្ធផលនោះជាមួយទៅនឹងគ្រូពេទ្យព្យាបាលផ្សំបញ្ចូលគ្នាគ្រូពេទ្យព្យាបាលអះអាងដោយមាននៅផុសតាំងច្បាស់លាស់តាមរយៈការវិភាគនានារបស់អ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺអាចសន្និដ្ឋានថាតើស្ថានភាពរបស់ជំងឺនឹងពិតជាអញ្ចឹងមែនឬអត់មានន័យអញ្ចឹងណាអូខេអញ្ចឹងមានន័យថាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះសំខាន់មែនតើឧទាហរណ៍ដូចជាក្នុងករណីដែលយើងពិនិត្យស្ថានភាពមិនអញ្ចឹងបាទប៉ុន្តែក្នុងករណីខ្លះទៀតតើអាចទូនាទីរបស់អ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងគាត់មានសារៈសំខាន់យ៉ាងម៉េចឧទាហរណ៍មួយករណីទៀតឧទាហរណ៍បាទឧទាហរណ៍ដូចជាការផ្ទុះជំងឺដូចជាខ្ញុំលើកពីជំងឺ Covid អញ្ចឹងក្នុងអំឡុងពេលផ្ទុះជំងឺអញ្ចឹងអ្វីដែលសំខាន់បំផុតគឺការរកឃើញវ៉ៃរុសតាន់ពេលវេលាឧទាហរណ៍ថាបើសិនជាយើងសង្ស័យថាតំបន់ហ្នឹងចាប់ផ្ដើម outbreak អញ្ចឹងអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រពិតជាដើរតួនាទីសំខាន់មែនទែនក្នុងការតាមដានក៏ដូចជាធ្វើការរោគវិនិច្ឆ័យដើម្បីយើងអាចធ្វើការគ្រប់គ្រងនៅតំបន់ហ្នឹងមួយកុំឲ្យមានការoutbreakបន្តទៀតអញ្ចឹងវាជួយទប់ស្កាត់ជំងឺនឹងបានតាន់ពេលវេលាហើយអាចជួយកុំឲ្យជំងឺនឹងរីករាលដាលទៅកន្លែងផ្សេងទៀតបាទអញ្ចឹងមានន័យថាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺតាមរយៈបច្ចេកទេសរបស់ខ្លួនគឺអាចអង់គ្លេសហៅថា identify គឺរកអត្តសញ្ញាណនៃប្រភពនៃជំងឺរាតត្បាតហ្នឹង virus ឬមួយក៏ស្អីហ្នឹងបាទហើយនៅពេលដែលអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្ររកឃើញចឹងហើយជាមួយនឹងដៃគូសុខាភិបាលដទៃទៀតអ្នកវិជ្ជាជីវៈសុខាភិបាលដទៃទៀតគឺអាចដឹងណែដឹងដើម្បីយើងធ្វើការដោះស្រាយនិងដើម្បីបង្ការកុំឲ្យមានការរាតត្បាតទៅកាន់កន្លែងផ្សេងទៀតអញ្ចឹងអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺមានសារៈសំខាន់យ៉ាងណាណាបាទអរគុណច្រើនមែនទែនបាទអញ្ចឹងយើងឃើញថាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងគឺបំពេញការងារហ្នឹងជាមួយទៅនឹងសារធាតុដែលអាចចម្លងជំងឺបានណាមិនអញ្ចឹងបាទអញ្ចឹងខ្ញុំចង់សួរថាដោយសារតែសាធារណជនក៏អាចយល់ថាបើសិនជាយើងបំពេញការងារជាមួយទៅនឹងសារធាតុអាចចម្លងជំងឺបានតិចការងារហ្នឹងទាំងក្នុងពេលរៀនទាំងក្នុងពេលដែលបំពេញវិជ្ជាជីវៈអាចបង្កហានិភ័យដល់ខ្លួនយើងអ្នកវិជ្ជាជីវៈហ្នឹងទៅអាចសុំសួរបាទចាលោកគ្រូអរគុណចំពោះសំណួរតាមពិតជាធម្មតាវិជ្ជាជីវៈណាក៏ដោយក៏មានហានិភ័យដែរក៏ប៉ុន្តែបើខ្ញុំលើកនិយាយអំពីបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រកម្រិតហានិភ័យនៅតែអាចកើតមានប៉ុន្តែមាននៅក្នុងកម្រិតតិចតួចមួយហេតុអីមិនខ្ញុំនិយាយចឹងដោយសារនៅពេលដែលយើងរៀនយើងនឹងដឹងអំពីអ្វីជាសារធាតុគីមីដែលអាចផ្ទុះបានអញ្ចឹងការទុកដាក់ជា
សំណាក់ឬក៏ជាសារធាតុគីមីយើងទុកដាក់នៅកន្លែងផ្សេងគ្នាអញ្ចឹងក្នុងអំឡុងពេលដែលយើងមុនចូលធ្វើការយើងមានការ training អំពីអ្វីទៅជាផលប៉ះពាល់ជា reassessment នៅក្នុងការធ្វើតេស្តអញ្ចឹងគេបែងចែកទៅតាម level នៃការធ្វើតេស្តនីមួយៗគេមានបែងចែកទៅតាមតេស្តឧទាហរណ៍ថាគេបែងចែកជា virus ឬក៏ bacteria ទៅតាមកម្រិត biosafety level 1 level 2 level 3 level 4អញ្ចឹងនៅពេលដែលគេចង់ធ្វើតេស្តអីមួយអញ្ចឹងគេដឹងហើយគេដឹងថាតើការធ្វើតេស្តហ្នឹងមានបង្កហានិភ័យជា speed ពពួក virus ហ្នឹងអាចទៅខាងក្រៅឬក៏អត់ចាស់វាអាចចម្លងមកយើងតាមរយៈណាអញ្ចឹងក្នុងមន្ទីរពិសោធន៍យើងមានជាអាវការពារខ្លួនម៉ាស់មួកនិងកម្រិត biosafety ទៅតាម level របស់ bacteria ឬក៏ virus មួយហ្នឹងបាទអញ្ចឹងមានន័យថានៅទាំងក្នុងពេលរៀនក៏ដោយសុខភាពគឺជាចម្បងនៅពេលដែលយើងបំពេញវិជ្ជាជីវៈហ្នឹងក៏ត្រូវតែធានាសុខភាពចំពោះអ្នកបច្ចេកទេសវិទ្យាសាស្ត្រវិទ្យាសាស្ត្រហ្នឹងដែរមានន័យថាបើសិនជាយើងអនុវត្តទៅតាមក្បួនច្បាប់ត្រឹមត្រូវដោយសារតែយើងដឹងអំពីហានិភ័យដែលពាក់ព័ន្ធទៅនឹងកិច្ចការងារហ្នឹងគឺយើងអាចដឹងថាតើវិធីសាស្ត្រនៃការបង្ការដើម្បីបំពេញការងារហ្នឹងយ៉ាងដូចម្ដេចអញ្ចឹងហានិភ័យគឺនឹងទាបបំផុតចា៎បាទអញ្ចឹងបើធម្មតាមនុស្សយើងវាអាចមានការខ្វះខាតដែរណាប៉ុន្តែដល់ពេលយើងអនុវត្តតាមហ្នឹងគឺហានិភ័យមានការតិចបំផុតចា៎ដោយសារតែតកតងជាមួយនឹងការធ្វើតេស្តមួយចំនួនយើងអាចដើម្បីការពារខ្លួននិយាយទៅផ្ដើមចេញពីខ្លួនយើងទាំងអស់គ្នាទាំងមិនថាមិនយើងធ្វើការម្នាក់ឯងយើងគិតតែខ្លួនឯងយើងត្រូវធ្វើការជាក្រុមអញ្ចឹងរាល់អ្នកធ្វើការនៅក្នុងមន្ទីរពិសោធន៍គឺត្រូវចូលរួមទាំងអស់គ្នាក្នុងការគ្រប់គ្រងនិងការទប់ស្កាត់ទាំងការធ្វើតេស្តទាំងការចោលនៅសម្រាមវិទ្យាសាស្ត្រមួយចំនួនគឺត្រូវគោរពតាម guideline ក៏ដូចជាតាមរយៈគោរពតាម follow up ទៅតាម SOP របស់កន្លែងនីមួយៗហើយក៏យើងធ្វើការ follow up ទៅតាម guideline របស់ក្រសួងសុខាភិបាលដូចជា CDC ឬក៏ WHO ផងដែរបាទអរគុណច្រើនចំពោះកញ្ញាដែលបានលើកឡើងជាមួយសំខាន់ទាំងអស់នេះហើយតាក់ទងទៅនឹងប្រធានបទដែលកំពុងតែសាកសួរជាសង្ខេបខ្លីនេះគឺយើងមកពិភាក្សាគ្នាពេញ30នាទីនៅក្នុងម្សិលមិញខែទី23ខែតុលាបាទអញ្ចឹងបើសិនជាសាធារណជនក៏ដូចជាបងប្អូនសិស្សានុសិស្សស្វែងយល់បន្ថែមឲ្យកាន់តែច្បាស់ថែមទៀតគឺអាចពិនិត្យមើលវីដេអូឡើងវិញដែលពាក់ព័ន្ធទៅនឹងការសម្ភាសទៅដល់វាគ្មិនយើងម្សិលមិញនេះដែលលោកបានលើកឡើងយ៉ាងច្រើនអំពីថាតើអ្វីជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រវិជ្ជាជីវៈនឹងធ្វើអ្វីខ្លះហើយមានសារៈសំខាន់យ៉ាងដូចម្ដេចដែលខ្ញុំថ្ងៃនេះខ្ញុំក៏រំលឹកឡើងវិញជាមួយនឹងកញ្ញាបាទខ្ញុំចង់សួរបន្តទៀតថាបើសិនណាជាវិជ្ជាជីវៈនឹងសំខាន់ជាដៃគូរបស់អ្នកបច្ចេកទេសសុខាភិបាលដទៃទៀតនៅក្នុងការធ្វើរោគវិនិច្ឆ័យនៅក្នុងការតាមដានក្នុងការដោះស្រាយនៅបញ្ហារបស់អ្នកជំងឺហើយពេលខ្លះនោះគឺយោងទៅតាមបច្ចេកទេសនោះគឺយើងអាចផ្លាស់ប្ដូរទាំងការដោះស្រាយបញ្ហាទាំងការប្រើប្រាស់ឱសថអីផ្សេងៗទៀតចឹងសំខាន់មែនទែនចឹងចង់សួរថាបើសិនជាយើងមានតម្រូវការដូចនេះតើនិស្សិតដែលបញ្ចប់ការសិក្សាវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះអាចមានឱកាសការងារស្អីខ្លះនៅក្នុងប្រទេសនិងក្រៅប្រទេសបាទសូមជឿកញ្ញាអរគុណគ្រូចំពោះឥឡូវខ្ញុំសង្កេតឃើញថាអ្នកដែលសិក្សាវិជ្ជាជីវៈផ្នែកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងគឺនៅមានកម្រិតអញ្ចឹងឱកាសការងារគឺអាចនឹងមានច្រើនហែងទូលំទូលាយជាងមុនខ្ញុំសង្កេតឃើញថាក្រោយពីបញ្ចប់ការសិក្សាក៏ដូចជាខ្ញុំផ្ទាល់ក្រោយពីបញ្ចប់ការសិក្សាផ្នែកបច្ចេកទេសមន្ទីរពិសោធន៍នេះយើងអាចបន្តយើងអាចដាក់ជា apply ទៅលើការងារទីដូចជាមន្ទីរពេទ្យរដ្ឋឯកជនមន្ទីរពិសោធន៍ផ្នែកស្រាវជ្រាវក៏ដូចជា NGO មួយចំនួនដែលគេធ្វើការសិក្សាតាក់ទងជាមួយនឹងទាំងការធ្វើតេស្តទូទៅទាំងតាក់ទងជាមួយនឹងការ research ផងដែរមិនថាអ្នកដែលគាត់រៀនផ្នែកមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងអាចធ្វើទៅក្នុងមន្ទីរពេទ្យបានទេយើងអាចប្រឡងជាក្របខ័ណ្ឌរដ្ឋនៅក្នុងមន្ទីរពេទ្យរដ្ឋឬក៏យើងអាចដាក់ពាក្យជាអ្នកមន្ទីរពិសោធន៍នៅក្នុងកន្លែងឯកជនឬក៏អង្គការក្រៅរដ្ឋាភិបាលផងដែរបាទអាហ្នឹងគឺយើងអាចបំពេញការងារអញ្ចឹងយើងឃើញថាឱកាសការងារមានច្រើនបាទមានន័យថាគាត់អាចបំពេញការងារជាអ្នកបច្ចេកទេសនៅក្នុងមន្ទីរពិសោធន៍វិទ្យាសាស្ត្រឯកជនឬមួយក៏គាត់អាចបំពេញជាអ្នកបច្ចេកទេសរឿងហ្នឹងនៅក្នុងមន្ទីរពេទ្យរដ្ឋនានាបាទតាមរយៈការប្រឡងអីចឹងទៅបាទហើយក៏គាត់អាចបំពេញការងារមិនត្រឹមតែជាអ្នកបច្ចេកទេសហ្នឹងទេគាត់អាចខ្លាយទៅជាអ្នកស្រាវជ្រាវគាត់អាចបំពេញការងារនៅក្នុងអង្គការក្រៅរដ្ឋាភិបាលផ្សេងៗទៀតទៅតាមតម្រូវការរបស់យើងអញ្ចឹងគាត់អ្នកបច្ចេកទេសផងគាត់អ្នកស្រាវជ្រាវផងណាបាទអរគុណច្រើនមែនទែនចុះក្រៅប្រទេសវិញតែកញ្ញាអាចគិតថានៅពេលដែលយើងរៀនចប់អ្នកបច្ចេកទេស
មន្ទីរពិសោធន៍វិទ្យាសាស្ត្រអាចមានឱកាសការងារទៅខាងក្រៅប្រទេសបានអត់ក្រៅប្រទេសយើងនេះបាទ ចំពោះខ្ញុំគិតថាបើសិនជាខ្ញុំវិញខ្ញុំគិតថាចាបើសិនជាយើងចាប់នៅបញ្ញាបត្រអញ្ចឹងដំបូងបើសិនជាយើងចង់បង្កើតនៅចំណេះដឹងយើងកាន់តែខ្ពស់ជាងហ្នឹងយើងគួរតែរៀនបន្តសិនយើងអាចរៀនតាក់ទងជាមួយបន្តលើបញ្ញាបត្រជាន់ខ្ពស់ក៏ដូចជា apply ជា scholarship ទៅតាមក្រៅប្រទេសដែលយើងអាចមើលទៅតាម website មួយចំនួនអញ្ចឹងក្នុងអំឡុងពេលហ្នឹងបើសិនជាយើងគិតថាឱកាសយើងមានហើយសមត្ថភាពយើងមានយើងមានឱកាសក្នុងការ apply ជា scholarship ឬក៏ apply ជាការងារនៅតាមក្រៅប្រទេសបាទអូខេអញ្ចឹងមានន័យថាកន្លែងនេះចាប់អារម្មណ៍គឺដោយសារតែនៅពេលដែលយើងរៀនចប់នៅក្នុងស្រុកគឺមានន័យថានិស្សិតអតីតនិស្សិតដែលរៀនចប់ហ្នឹង graduate ហ្នឹងអាចបន្តការសិក្សាបាននៅក្រៅប្រទេសទៀតបាទក្នុងប្រទេសនិងក្រៅប្រទេសបាទចំនួននេះខ្ញុំនឹងលើកជូនទៅលោកស្រីផងដែរនៅពេលក្រោយបាទនេះសំខាន់មែនទែនបាទអញ្ចឹងឥឡូវនេះគឺយើងឃើញថានិស្សិតដែលបញ្ចប់វិជ្ជាជីវៈហ្នឹងគឺអាចមានឱកាសការងារច្រើនទាំងក្នុងផ្លូវឯកជនទាំងក្នុងសេវាវិស័យឯកជនទាំងក្នុងវិស័យរដ្ឋហើយអាចបន្តការសិក្សាអញ្ចឹងខ្ញុំចង់សួរថាឱកាសដែលយើងរៀននិស្សិតដែលរៀនចប់បន្តការសិក្សាក្នុងប្រទេសនិងក្រៅប្រទេសហ្នឹងខ្ញុំចង់ឲ្យកញ្ញាជួយបញ្ជាក់បន្ថែមជាលម្អិតហ្នឹងយ៉ាងម៉េចដែរបាទដូចខ្ញុំផ្ទាល់អញ្ចឹងខ្ញុំដំបូងខ្ញុំគ្រាន់តែជាសិស្សដែលរៀនផ្នែកបញ្ញាបត្ររងផ្នែកមន្ទីរពិសោធន៍នៅសាលាវិទ្យាសាស្ត្រសុខាភិបាលហើយក៏ខ្ញុំបន្តការសិក្សាផ្នែកបញ្ញាបត្រជាន់ខ្ពស់តែប៉ុតក្នុងអំឡុងពេលដែលខ្ញុំរៀនបញ្ញាបត្រមន្ទីរពិសោធន៍ហ្នឹងគឺខ្ញុំបាន set គោលដៅហើយថាខ្ញុំនឹងចង់បន្តការសិក្សាបញ្ញាបត្រជាន់ខ្ពស់នៅជំនាញណាមួយនៅក្នុងសាលាសុខាភិបាលផងដែរដោយឥឡូវនេះខ្ញុំកំពុងតែបន្តការសិក្សាផ្នែកបញ្ញាបត្រជាន់ខ្ពស់ផ្នែក Medical Biology នៅឯសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបាទអញ្ចឹងយើងឃើញថានៅពេលដែលរៀនចប់យើងអាចបន្តការសិក្សាទៅតាមកម្រិតសិក្សារបស់យើងក្នុងប្រទេសចុះកញ្ញាដឹងដែរទេថាយើងអាចបន្តទៅក្រៅប្រទេសបានទៀតអត់ហ្នឹងទៅចាបានបើសិនជាយើងចំណាប់អារម្មណ៍ពួកអីនៅពេលដែលយើងរៀនបានបញ្ញាបត្រតែសំខាន់ជាងគេក្នុងអំឡុងពេលដែលយើងរៀនបញ្ញាបត្របន្តបញ្ញាបត្រយើងគួរតែព្យាយាមសិក្សានៅជំនាញហ្នឹងឲ្យបានពិន្ទុខ្ពស់ដើម្បីងាយស្រួលក្នុងការ apply scholarship ទៅតាមបណ្ដាប្រទេសផ្សេងៗពួកអីចំណេះដឹងមិនគ្រាន់តែមានមានសញ្ញាបត្រហើយយើងចង់បន្តយើងគួរតែមានចំណេះដឹងឬក៏គេហៅថាបន្ទុ GPA ហ្នឹងឲ្យខ្ពស់បន្តិចដើម្បីងាយស្រួលក្នុងការ apply ជា scholarship ប៉ុន្តែម្យ៉ាងទៀតបើសិនជាយើងគិតថាយើងគ្រាន់តែចង់រៀននៅក្នុងប្រទេសទេអញ្ចឹងយើងអាចបន្តការសិក្សាផ្នែកបញ្ញាបត្រជាន់ខ្ពស់ទៅលើផ្នែក Epidemiology, Medical Biology, Infection Disease ក៏ដូចជា Public Health ដែលមាននៅក្នុងប្រទេសយើងស្រាប់បាទអូអញ្ចឹងមានន័យថាការបន្តការសិក្សាហ្នឹងយើងមានច្រើនហើយយើងអាចចេញអំពីជំនាញរបស់យើងហ្នឹងរត់ទៅរកជំនាញដែលប្រហែលមួយនឹងទៀតដូចកញ្ញាបានលើកអញ្ចឹងយើងថាក្រៅពីបច្ចេកទេសអ្នកស្រាវជ្រាវអញ្ចឹងអ្នកស្រាវជ្រាវហ្នឹងអាចរត់ទៅរកការងារស្រាវជ្រាវបន្តកាន់តែខ្ពស់ជាងនេះទៅអញ្ចឹងមានន័យថាឱកាសនៃការសិក្សាបន្តយើងមានទាំងក្នុងនិងក្រៅប្រទេសហើយអរគុណច្រើនកញ្ញាបាទតាក់ទងទៅនឹងចំណុចមួយទៀតដែលខ្ញុំតែងតែលើអំពីសាធារណជនដែរថាការងារហ្នឹងវាល្អការងារនេះមានតម្រូវការច្រើនបាទប៉ុន្តែផ្ទុយទៅវិញឧទាហរណ៍ថាដូចយើងចូលក្នុងកប៉ាល់ហោះមួយអញ្ចឹងធ្លាក់អុកស៊ីហ្សែនមកនៅពេលដែលមានបញ្ហាគឺជាទូទៅគេឲ្យយើងជួយខ្លួនយើងមុននឹងជួយអ្នកដទៃមានន័យថាយើងចេះជួយខ្លួនឯងប៉ុន្តែដោយមានហើយមានគុណធម៌យើងជួយអ្នកដទៃទៀតបន្តទៀតអញ្ចឹងវិជ្ជាជីវៈទាំងអស់ក៏ដូចគ្នាដែរមានន័យថាឥឡូវយើងឃើញល្អយើងឃើញថាមានសារៈសំខាន់មានតម្រូវការប៉ុន្តែខ្ញុំចង់សួរបន្ថែមបន្តិចទៀតថាតើនិស្សិតដែលរៀនចប់ខាងវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រហ្នឹងតើអាចមានចំណូលយ៉ាងម៉េចដែរបើយើងប្រៀបធៀបទៅក្នុងប្រទេសហើយនិងក្រៅប្រទេសទៀតបាទសូមអញ្ជើញចាអរគុណលោកគ្រូបើតកតងជាមួយនឹងការបញ្ចប់ការសិក្សាបើសិនជាយើងកំពុងតែបន្តសិក្សាផ្នែកបញ្ញាបត្ររងនៅមន្ទីរពិសោធន៍វិទ្យាសាស្ត្រអញ្ចឹងបន្ទាប់ពីយើងចាប់ទៅយើងអាចដាក់ apply ជាការងារនៅកន្លែងណាមួយអញ្ចឹងនៅក្នុងអំឡុងពេលហ្នឹងយើងច្បាស់ជាគិតថាតើចំណូលហ្នឹងប្រហែលជាអាចបានប្រមាណអញ្ចឹងវាអាស្រ័យទៅលើទី1សញ្ញាបត្រយើងបទពិសោធន៍ក៏ដូចជាឱកាសនៅកន្លែងធ្វើការហ្នឹងតើគេឲ្យក្នុងកម្រិតណាអញ្ចឹងមកខ្ញុំនិយាយជាមធ្យមទាំងបញ្ញាបត្រក៏ដូចជាបញ្ញាបត្ររងអាចជាចំណូលមធ្យមដែលអាចចំខ្លួនឯងបានក៏ដូចជាមានសមត្ថភាពក្នុងការរៀនបន្តទៀតបានអាចចន្លោះពី400ឡើងទៅបាទរហូតទៅដល់អាច maximum ប្រហែលជាប៉ុណ្ណាដែរបាទ800អីលោកអាចពី4ទៅ800ហ្នឹងក៏យើងជាអ្នកបច្ចេកទេសចាវាអាស្រ័យទៅលើតួនាទីកន្លែងធ្វើការក៏ដូចជាបទពិសោធន៍យើងផងដែរអូខេបាទឃើញល្អបាទហើយចុះបើសិនណាជាគាត់ខ្លាយទៅជាប្រធានដឹកនាំ
កន្លែងណាមួយតែមើលទៅថាជាអាចចំណូលហើយជាប្រមាណដែរមើលទៅអាហ្នឹងខ្ញុំអត់ច្បាស់ដែរប៉ុន្តែខ្ញុំបើតាមខ្ញុំគិតអាចខ្ទង់ពាន់ដែរពួកអីបើសិនជាគាត់ខ្លាយជាប្រធានហ្នឹងអញ្ចឹងវាអាស្រ័យទៅលើកន្លែងធ្វើការនឹងដែរទូនីតិក៏ដូចជានិយាយអំពីទំហំការងារនឹងដែរអញ្ចឹងអាចខ្ពស់ជាងហ្នឹងអាចចូលខ្ទង់ពាន់ទៅអរគុណច្រើនបាទអរគុណយើងឃើញថាការងារនេះដែលតកតងទៅនឹងវិជ្ជាជីវៈព្យាបាលសន្ទុះបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រគឺយើងឃើញថាយើងមានតម្រូវការច្រើនជាជនយើងជួនកាលទីហោដូចយើងត្រូវការពិភាក្សាគ្នាហើយជាមួយនឹងក្រុមគ្រូពេទ្យឬមួយក៏យើងមានចម្ងល់អីយើងឃើញថាកន្លែងដែលផ្ដល់សេវាគឺយើងមានកម្រិតណាជួនកាលអ្នកខ្លះទៅជិះទៅឆ្ងាយមែនទេបាទអញ្ចឹងហើយយើងឃើញថាដើម្បីទទួលសេវានេះបានល្អមានគុណភាពសំខាន់ដំបូងគឺការមានធនធានមនុស្សហើយធនធានមនុស្សចាប់ផ្ដើមពីអ្វីគឺការសិក្សានេះឯងបាទហើយកន្លងមកហ្នឹងគឺដោយសារតែសាធារណជនបានមិនទាន់បានស្គាល់ច្បាស់អំពីវិជ្ជាជីវៈមួយនេះដូច្នេះហើយខ្ញុំឃើញថាដាក់ពាក្យការដាក់ពាក្យនានារបស់បងប្អូនសិស្សានុសិស្សដែលចង់ចូលក្នុងកិច្ចការហ្នឹងវាមានកម្រិតបាទអញ្ចឹងខ្ញុំចង់សួរទៅលោកស្រីវិញម្ដងថាតើសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបាទមាននៅកម្រិតសិក្សាអ្វីខ្លះដែលពាក់ព័ន្ធទៅនឹងវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះបាទសូមជម្រាបចាអរគុណលោកគ្រូនៅសំណួរនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលមានអ្នកបច្ចេកទេសមន្ទីរពិសោធន៍នឹងមាន3កម្រិតបាទកម្រិតទី1បរិញ្ញាបត្ររៀនរយៈពេល4ឆ្នាំកម្រិតទី2បរិញ្ញាបត្ររងរៀនរយៈពេល3ឆ្នាំនិងកម្រិតទី3បរិញ្ញាបត្របណ្ដុះបណ្ដាលបន្ទាប់បរិញ្ញាបត្ររងរៀនរយៈពេល2ឆ្នាំបាទចាចឹងមានន័យថានៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលយើងមាន3ប្រភេទចាបាទគឺទី1គឺបរិញ្ញាបត្ររងចារៀន3ឆ្នាំចាបាទអញ្ចឹង3ឆ្នាំនេះគឺយើងរៀនខ្លីខ្លឹមចេញមកគឺយើងបំពេញការងារតែម្ដងលឿនប៉ុន្តែមិនមែនមានន័យថាគាត់រៀនតែប៉ុណ្្នឹងទេដោយកញ្ញាបានលើកឡើងអញ្ចឹងគឺយើងអាចមានឱកាសក្នុងការរៀនសិក្សាបន្តបាទដើម្បីទទួលបានបរិញ្ញាបត្រហើយគឺយើងមានផងដែរនៅក្នុងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនៅកម្រិតបរិញ្ញាបត្របណ្ដុះបណ្ដាលពីបរិញ្ញាបត្ររងហើយយើងរៀន2ឆ្នាំបាទអញ្ចឹងគាត់និស្សិតដែលគាត់ធ្វើតាមវិធីសាស្ត្រទាំងអស់នេះដែលខ្ញុំបានបង្ហាញមុននេះគឺមានកញ្ញាផងដែរគឺរៀនដំបូង3ឆ្នាំបរិញ្ញាបត្ររងបន្តមកទៀតយើងរៀនត2ឆ្នាំដើម្បីយើងបានបរិញ្ញាបត្រប៉ុន្តែក៏មាននៅប្រភេទមួយទៀតដែលជាកម្រិតបរិញ្ញាបត្រដដែលចានឹងចូលបាក់ឌុបមកចេញបាទបន្តពីសញ្ញាបត្របាក់ឌុបនិស្សិតសិស្សដែលគាត់ទទួលបានសញ្ញាបត្របាក់ឌុបគឺចាប់ផ្ដើមរៀនបរិញ្ញាបត្រតែម្ដងក៏បានហើយយើងរៀនរយៈពេល4ឆ្នាំបាទអរគុណច្រើនមែនទេបាទអញ្ចឹងយើងមានប្រភេទច្រើនដែលសិស្សានុសិស្សអាចចូលរើបានអូខេបាទអញ្ចឹងខ្ញុំចង់សួរយោបល់មួយទៀតថាបើសិនណាជាសិស្សដែលគាត់ស្រឡាញ់វិជ្ជាជីវៈហ្នឹងហើយចង់ខ្លាយខ្លួនទៅជាអ្នកវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្របាទតើគាត់ត្រូវមានគុណវុឌ្ឍិអ្វីដើម្បីអាចប្រឡងចូលរៀននៅក្នុងកិច្ចការងារនេះបានបាទចាគាត់សម្រាប់បងប្អូនដែលទើបតែជាប់បាក់ឌុបហ្នឹងអញ្ចឹងបងប្អូនអាចត្រៀមសញ្ញាបត្របាក់ឌុបនិងចុះឈ្មោះទៅមើលเพจរបស់ UAS យើងគឺមានព័ត៌មានមួយសម្រាប់ចុះឈ្មោះខាងប្រឡងដូចឥឡូវហ្នឹងគេចាប់ផ្ដើមទទួលពាក្យចុះឈ្មោះប្រឡងថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រគឺគេចុះឈ្មោះចាប់ពីថ្ងៃទី13តុលាដល់ថ្ងៃទី7វិច្ឆិកាហើយការបច្ឆ័យប្រឡងគឺថ្ងៃទី6ដល់ថ្ងៃទី7ធ្នូហើយសម្រាប់បញ្ញាបត្ររងគឺថ្ងៃទី11ធ្នូដល់ថ្ងៃទី10មករាហើយការបច្ឆ័យប្រឡងគឺថ្ងៃទី31មករាដល់1កុម្ភៈបាទចាអញ្ចឹងមានន័យថាដើម្បីចូលរៀននៅក្នុងជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះគឺគាត់ត្រូវតែប្រឡងចូលហើយការដែលប្រឡងជ្រើសរើសចូលរៀននេះគឺតាមរយៈគណៈកម្មការប្រឡងថ្នាក់ជាតិចូលរៀនក្នុងវិស័យសុខាភិបាលបាទហើយគឺយើងប្រឡងរួមជាមួយទៅនឹងវិជ្ជាជីវៈដទៃទៀតបាទហើយចំពោះថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងនោះគឺវាមាននៅការបរិច្ឆេទខុសៗគ្នាបាទបើសិនណាជាបរិញ្ញាបត្រគឺយើងអាចដាក់ពាក្យតាំងពីថ្ងៃទី13ខែតុលារហូតដល់ថ្ងៃ7ខែវិច្ឆិការីឯថ្ងៃប្រឡងនោះគឺថ្ងៃ6ថ្ងៃ7ខែធ្នូហ្នឹងបញ្ញាបត្រដល់ពេលបញ្ញាបត្ររងវិញគឺគាត់អាចដាក់ពាក្យចាប់ពីថ្ងៃទី11ខែធ្នូ2025រហូតទៅដល់ថ្ងៃទី10ខែមករាដល់ថ្ងៃប្រឡងវិញគឺថ្ងៃទី31ខែមករានិងថ្ងៃទី1កុម្ភៈបាទឆ្នាំ2026បាទអរគុណច្រើនមែនទែនចំពោះលោកស្រីដែលបានលើកឡើងចំណុចនេះខ្ញុំចង់សួរថាតើនិស្សិតគួរត្រៀមអី
đâm bay prolong nó phụ prolong có thể cuộc bật chèn cái này chẳng có thời tiêm ấy là đá bạn chúng tôi nghĩ rất đạiត្រូវប្រឡងចូលក្នុងវិស័យសុខាភិបាលនេះគឺត្រៀមមុខវិជ្ជា3មុខវិជ្ជាជីវៈគីមីនិងគណិតវិទ្យាអូបាទចាអញ្ចឹងគាត់គួរត្រៀមមុខវិជ្ជាហ្នឹងហើយមុខវិជ្ជាហ្នឹងកម្រិតគេយកពីកម្រិតថ្នាក់ទី12ទេដល់ទៅសិភៅរបស់ក្រសួងអប់រំបាទចាអញ្ចឹងមានន័យថាគាត់ត្រូវតែត្រៀមខ្លួនឯងតាមរយៈធ្វើកិច្ចការងារដែលពាក់ព័ន្ធមុខវិជ្ជាទាំង3ហ្នឹងអត់បានច្បាស់ពីព្រោះវាជាការប្រកួតប្រជែងមិនមែនគ្រាន់តែកម្រិតជាប់គឺយើងអាចជាប់ទៅទេគឺកម្រិតប្រកួតប្រជែងបាទប្រកួតប្រជែងអញ្ចឹងដើម្បីដាក់ពាក្យចូលរៀនរឿងចូលប្រឡងចូលរៀនហ្នឹងបានតែគាត់គួរមានគុណវុឌ្ឍអីដែរគាត់ត្រូវមានត្រូវមានសញ្ញាបត្រអីខ្លះឬមួយក៏យ៉ាងណាគាត់ត្រូវមានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាទដើម្បីដាក់ពាក្យចូលប្រឡងថ្នាក់ជាតិហ្នឹងចាចឹងមានន័យថាมันមានជាគុណវុឌ្ឍអីច្រើនទេទី1គឺគាត់ត្រូវមានសញ្ញាបត្ររឿងហ្នឹងសញ្ញាបត្រទុតិយភូមិឬមានតម្លៃស្មើឬក៏មានតម្លៃស្មើនឹងសញ្ញាបត្រទុតិយភូមិដែលទទួលស្គាល់ដោយក្រសួងអប់រំបាទអញ្ចឹងគាត់មានទាំងអស់ហ្នឹងមកហើយគាត់អាចអានសេចក្តីជូនដំណឹងរបស់គណៈកម្មការប្រឡងថ្នាក់ជាតិគាត់អាចដឹងថាគាត់ត្រូវធ្វើយ៉ាងម៉េចហើយចំពោះឆ្នាំនេះវិញគឺសិស្សដែលគាត់ចង់ប្រឡងគឺគាត់អាចចូលទៅអានហើយគាត់អាចដាក់ពាក្យទាំងការសរសេរពាក្យទាំងការដាក់ពាក្យគឺអនឡាញទាំងស្រុងបាទអញ្ចឹងយើងងាយស្រួលបាទអត់ចាំបាច់មានលក្ខណៈលំបាកច្រើនអញ្ចឹងណាបាទអរគុណច្រើនមែនទែនបាទខ្ញុំសូមអរគុណចំពោះលោកស្រីដែលបានលើកឡើងខ្ញុំចង់សួរយោបល់បន្ថែមមួយទៀតចំពោះកញ្ញាវិញម្ដងដោយសារកញ្ញាគឺបានឆ្លងកាត់បទពិសោធន៍ទាំងអស់នេះមកខ្ញុំចង់សួរកញ្ញាថាហេតុអីបានជាពេញចិត្តខ្លួនឯងផ្ទាល់នេះចង់ខ្លាយខ្លួនទៅជាអ្នកវិជ្ជាជីវៈបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រនេះបាទសូមអញ្ជើញអរគុណលោកគ្រូតាមប៉ាត់ដំបងឡើយខ្ញុំក៏អត់ទាន់នៅពេលដែលខ្ញុំរៀនមុខជំនាញហ្នឹងមកនិយាយតាមការប៉ាត់ក៏ខ្ញុំអត់ទាន់ស្គាល់ថាអ្វីជាបច្ចេកទេសវិទ្យាសាស្ត្រដែរអញ្ចឹងបានខ្ញុំគិតថាបងប្អូនដែលគាត់មានបំណងចង់សិក្សាផ្នែកហ្នឹងគួរតែយល់ឲ្យបានច្បាស់ថាអ្វីជាបច្ចេកទេសវិទ្យាសាស្ត្រតើមុខវិជ្ជាហ្នឹងជំនាញហ្នឹងគឺរៀនទៅលើមុខវិជ្ជាគេខ្លះតែយើងចូលចិត្តអត់ចំពោះខ្ញុំបន្ទាប់ពីខ្ញុំរៀនហើយបានខ្ញុំដឹងថាតាមពិតផ្នែកហ្នឹងគឺវាមានដើរតួនាទីដ៏សំខាន់មួយដែលជួយក្នុងការនឹកជួយនៅក្នុងវិស័យសុខាភិបាលក៏ដូចជានិយាយទៅក៏អាចជួយខ្លួនឯងបានដែរក៏ដូចជាក្រុមគ្រួសារផងដែរអញ្ចឹងនៅពេលដែលខ្ញុំរៀនបានឆ្នាំទី1ឆ្នាំទី2ខ្ញុំចាប់ផ្ដើមចូលចិត្តនឹងស្រឡាញ់មុខវិជ្ជាហ្នឹងដោយសារខ្ញុំចូលចិត្តគណិតឬគីមីជីវៈអីនិយាយទៅមុខវិជ្ជាដែលតាក់ទងមួយគីមីជីវៈគឺខ្ញុំចូលចិត្តអញ្ចឹងបានខ្ញុំជ្រើសរើសជំនាញផ្នែកបច្ចេកទេសវិទ្យាសាស្ត្រនេះបាទអញ្ចឹងមានន័យថាដើម្បីរៀនខាងផ្នែកអ្នកបច្ចេកទេសវិជ្ជាជីវៈបច្ចេកទេសវិទ្យាសាស្ត្រហ្នឹងគឺគាត់ត្រូវតែមានមូលដ្ឋានគ្រឹះរឹងមាំដែលពាក់ព័ន្ធទៅនឹងជីវវិទ្យាគីមីវិទ្យាគណិតវិទ្យាបាទនឹងសំខាន់ណាស់ដើម្បីយើងអាចយកមកប្រើប្រាស់នៅក្នុងការរៀនសូត្របន្តទៀតដែលពាក់ព័ន្ធនឹងវិជ្ជាជីវៈក្នុងការតាមដានក្នុងការរុករកក្នុងការដោះស្រាយបញ្ហាជាដៃគូជាមួយទៅនឹងអ្នកវិជ្ជាជីវៈសុខាភិបាលដទៃទៀតបាទហ្នឹងហើយបាទខ្ញុំអាចសុំយោបល់កញ្ញាសង្ខេបខ្លីមួយថាតើចុងក្រោយនេះដើម្បីឲ្យបងប្អូនដែលកំពុងទស្សនាក៏ដូចជាអាណាព្យាបាលរបស់សិស្សស្វែងយល់ហើយសង្ខេបខ្លីចុងក្រោយតែ2ម៉ាត់ថាតើវិជ្ជាជីវៈព្យាបាលសំទោសវិជ្ជាជីវៈបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រហ្នឹងវាគឺជាអ្វីអ្នកនឹងបំពេញការងារអីខ្លះដើម្បីលើកកម្ពស់សុខុមាលភាពដល់ប្រជាជនយើងបាទសូមជួយសង្ខេបចាតើតើជាមួយនឹងជំនាញបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រគឺវាដើរតួនាទីសំខាន់នៅក្នុងអមវិទ្យាសាស្ត្រដែលជាដៃគូដ៏សំខាន់ជាមួយនឹងគ្រូពេទ្យក្នុងការតាមដានក៏ដូចជារោគវិនិច្ឆ័យទាន់ពេលវេលាចំពោះអ្នកជំងឺផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនបន្តពីបានស្ដាប់នៅកិច្ចសម្ភារនឹងហើយនឹងតាមដានស្វែងយល់បន្ថែមទៀតថាអ្វីជាបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រហើយត្រូវសួរខ្លួនឯងថាតើខ្លួនឯងពិតជាចូលចិត្តនៅជំនាញហ្នឹងព្រោះខ្ញុំគិតថាជំនាញហ្នឹងវាពិតជាសំខាន់ទៅថ្ងៃខាងមុខទាំងក្នុងវិស័យសុខាភិបាលដូចជាផ្នែកនៅក្នុងមន្ទីរពេទ្យមន្ទីរវិសោធន៍ក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលក៏ដូចជាផ្នែក research និងស្រាវជ្រាវមួយចំនួនផងដែរបាទអរគុណកញ្ញាខ្ញុំសូមសួរបន្ថែមមួយម៉ាត់ទៀតទេដោយសារកញ្ញាគឺបានឆ្លងកាត់បទពិសោធន៍ច្រើនទៅលើកិច្ចការងារនេះសួរថាតើជាយោបល់របស់កញ្ញាវិញតើសិស្សនោះគាត់មាននៅលក្ខណៈសម្បត្តិយ៉ាងម៉េចដែលគិតឃើញថានៅពេលដែលគាត់មករៀនវិជ្ជាជីវៈបច្ចេកទេសវិទ្យាសាស្ត្រនេះទៅគឺគាត់អាចពេញចិត្តហើយគាត់កែលើរឿងហ្នឹងមកបាទសំខាន់
សំខាន់ទីមួយខ្ញុំគិតថាចំណងចំណូលចិត្តដែលគាត់ចូលចិត្តនៅវិស័យផ្នែកសុខាភិបាលហ្នឹងដែលគាត់ចូលចិត្តផ្នែកគណិតជីវៈគីមីអញ្ចឹងបើសិនជាគាត់ចូលចិត្តនៅជំនាញហ្នឹងគាត់មើលបន្ថែមថាជំនាញហ្នឹងវាពិតជាសំខាន់និងគាត់ចង់ក្លាយជាអ្នកមន្ទីរពិសោធន៍នៅថ្ងៃខាងមុខអញ្ចឹងគួរតែជាយាមក្នុងការយល់ពីអាហ្នឹងហើយយើងអាចមកដាក់ពាក្យនៅសាលាសុខាវិទ្យាល័យសុខាវិទ្យាសាស្ត្រសុខាភិបាលបានដើម្បីក្លាយជាអ្នកមន្ទីរពិសោធន៍វិទ្យាសាស្ត្រនៅថ្ងៃខាងមុខផងដែរមានន័យថាដំបូងត្រូវតែមាននៅជំនាញទាំង3ចា៎បាទជីវៈគីមីគណិតវិទ្យាចា៎ហើយអ្នកហ្នឹងគាត់ពេញចិត្តធ្វើកិច្ចការងារជាមួយនឹងមន្ទីរពិសោធន៍ចា៎មែនទេអ្នកហ្នឹងគាត់ពេញចិត្តការងារមន្ទីរពិសោធន៍ដាក់រោគនេះធ្វើអីរោគនោះនៅក្នុងកន្លែងមន្ទីរពិសោធន៍អាចស្រាវជ្រាវអីចឹងទៅអាហ្នឹងគឺពេញចិត្តលើហ្នឹងគឺត្រូវមួយរឿងហ្នឹងណាបាទហើយបន្ថែមពីលើរឿងហ្នឹងអត្ថប្រយោជន៍នៃអ្នកវិជ្ជាជីវៈមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះគឺជួយតាមដានជួយធ្វើរោគវិនិច្ឆ័យនិងជួយនៅក្នុងការពិនិត្យណាទៅលើដំណើរការនៃការដោះស្រាយបញ្ហាសុខុមាលភាពរបស់ប្រជាជនបាទនឹងសំខាន់មែនទែនពីព្រោះឧទាហរណ៍ដូចក្នុងករណីខ្លះដែលកញ្ញាបានលើកឡើងអញ្ចឹងយើងប្រើប្រាស់ទៅដូចជាថ្នាំមួយចំនួនមានការស្វំអញ្ចឹងមានតែអ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រទេដែលអាចបកស្រាយថាតើអ្នកជំងឺមួយនឹងករណីហ្នឹងតើវាមានភាពស្វំស្អីខ្លះហើយគួរតែប្រើប្រាស់ឱសថអីខ្លះបាទតែខ្ញុំគិតឃើញអញ្ចឹងត្រឹមត្រូវដែរទេកញ្ញាបាទចាត្រឹមត្រូវលោកគ្រូដោយសារតែនៅក្នុងមន្ទីរពិសោធន៍វិទ្យាសាស្ត្រយើងអាចតាមដានតាមរយៈថ្នាំដែលវា resistant ឬក៏សង្ស៊ីតតាមរយៈការធ្វើតេស្តនៅក្នុងមន្ទីរពិសោធន៍អញ្ចឹងវាពិតជាសំខាន់មែនទែនបើសិនជាអ្នកជំងឺនឹងគាត់កំពុងតែព្យាបាលជាមួយនឹងវេជ្ជបណ្ឌិតគាត់អាចតាមដានការព្យាបាលតាមរយៈការធ្វើបណ្ដុះពពួក bacteria virus ឬក៏ធ្វើតេស្ត resistant ថ្នាំមួយចំនួននៅក្នុងមន្ទីរពិសោធន៍ផងដែរបាទអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍មួយនៃសារៈសំខាន់របស់អ្នកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រដែលចូលរួមចំណែកនៅក្នុងការដោះស្រាយបញ្ហាសុខុមាលភាពរបស់ប្រជាជនយើងបាទដោយសារពេលវេលារបស់យើងវាអស់ហើយបាទក្នុងពេលនេះខ្ញុំសូមតែចុងក្រោយទេដំបូងខ្ញុំសួរទៅលោកស្រីណារីបាទថាតើមានជាការផ្ដាំផ្ញើអ្វីចុងក្រោយជូនទៅដល់សាធារណជនដែលកំពុងទស្សនាក៏ដូចជាបងប្អូនសិស្សានុសិស្សបាទតកតងទៅនឹងការសិក្សាវិជ្ជាជីវៈបច្ចេកទេសទីផ្សារវិទ្យាសាស្ត្រនេះបាទសូមជម្រាបចាសូមអរគុណលោកគ្រូការសិក្សាវិជ្ជាជីវៈបច្ចេកទេសទីផ្សារវាចំណុចសំខាន់ខ្លាំងណាស់គឺនៅពេលដែលយើងបញ្ចប់ការសិក្សាហ្នឹងគឺយើងនឹងអាចទៅធ្វើជាអ្នកបច្ចេកទេសមន្ទីរពិសោធន៍បានតែការសិក្សាគឺវាមានសារៈសំខាន់គឺការរក្សាគុណភាពហើយនឹងការស្មោះត្រង់និងសុចរិតភាពក្នុងការបំពេញការងារបច្ចេកទេសមន្ទីរពិសោធន៍បានន័យថាអ្នកបច្ចេកទេសមន្ទីរពិសោធន៍ហ្នឹងត្រូវមានសុចរិតភាពជីវៈនិងទទួលខុសត្រូវខ្ពស់ចំពោះលទ្ធផលមន្ទីរពិសោធន៍ព្រោះលទ្ធផលមន្ទីរពិសោធន៍គឺជាអង្គភាពមួយសំខាន់សម្រាប់ធ្វើរោគវិនិច្ឆ័យហើយត្រូវដឹងពីលទ្ធផលហ្នឹងមានគុណភាពត្រឹមត្រូវហើយនឹងទទួលស្គាល់តាមអន្តរជាតិអត់ហើយចំពោះនិស្សិតហ្នឹងក៏គាត់ទៅអភិវឌ្ឍខ្លួនឯងដែរបន្តការសិក្សាដើម្បីចំណេះជំនាញហ្នឹងឲ្យស្របទៅតាមបច្ចេកទេសថ្មីនិងវិស័យវិទ្យាសាស្ត្រហើយនឹងក៏គាត់ត្រូវតែរក្សាការសម្ងាត់របស់អ្នកព័ត៌មានអ្នកជំងឺដែរចាអរគុណអរគុណច្រើនលោកស្រីបាទមានន័យថាការបំពេញវិជ្ជាជីវៈនេះមិនមែនតែការធ្វើកិច្ចការងារហ្នឹងដោយមិនមានក្បួនច្បាប់ទេគឺយើងមានក្បួនច្បាប់យើងមានក្រមសីលធម៌វិជ្ជាជីវៈនិងជាដៃគូរបស់វិជ្ជាជីវៈសុខាភិបាលដទៃទៀតបាទអរគុណច្រើនបាទសូមជើញកញ្ញាវិញម្ដងជំនួសដដែលបាទនេះមានអ្វីដែលផ្ដាំផ្ញើជូនទៅដល់សាធារណជននិងបងប្អូនសិស្សានុសិស្សបាទជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅដល់សិស្សបងប្អូនដែលគាត់កំពុងតែមានបំណងចង់សិក្សាផ្នែកបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្របើសិនជាបងប្អូនឃើញថាជំនាញហ្នឹងបងប្អូនមានចំណាប់អារម្មណ៍ក៏ដូចជាចូលចិត្តបងប្អូនត្រូវ set គោលដៅខ្លួនឯងថាត្រូវតែព្យាយាមទៅលើមុខវិជ្ជាមួយចំនួនដែលសាលាដាក់ដូចជាផ្នែកគីមីជីវៈក៏ដូចជាគណិតវិទ្យាដើម្បីត្រៀមក្នុងការប្រឡងនៅក្នុងវិស័យសុខាភិបាលដូចជាសាលាវិទ្យាសាស្ត្រសុខាភិបាលយើងផ្ទាល់តែម្ដងបាទអរគុណច្រើនមែនទែនបាទអរគុណចំពោះវាគ្មិនទាំងពីរអរគុណចំពោះសាធារណជនជាពិសេសបងប្អូនសិស្សានុសិស្សដែលបានតាមដានវីដេអូចាប់ពីដើមរហូតដល់ចប់នេះបាទតាក់ទងទៅនឹងវិជ្ជាជីវៈបច្ចេកទេសមន្ទីរពិសោធន៍វិទ្យាសាស្ត្រនេះគឺយើងមានប្រធានបទទី2ដែលយើងបានពិភាក្សាគ្នាហើយដល់ឡែកចំពោះប្រធានបទមួយនេះនិងពិភាក្សានេះបន្តទៀតយើងមាន2ប្រធានបទទៀតដែលជា
ធានបត់ចាប់អារម្មណ៍ហើយដែលយើងនឹងផ្សាយបន្តផ្ទាល់នៅថ្ងៃទី30និងថ្ងៃទី31តុលាបាទអញ្ចឹងបើសិនណាជាសាធារណជននិងបងប្អូនសិស្សានុសិស្សដែលស្រឡាញ់ហើយចាប់អារម្មណ៍ដែលពាក់ព័ន្ធទៅនឹងវិជ្ជាជីវៈអ្នកបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រឬមួយក៏ចង់ស្វែងយល់បន្ថែមដែលពាក់ព័ន្ធទៅនឹងអ្នកវិជ្ជាជីវៈបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រនេះក៏សូមតាមដានបន្តទៀតយើងនឹងមានការផ្សាយបន្តផ្ទាល់ទៅតាមការផ្សព្វផ្សាយរបស់ Page សាកលវិទ្យាល័យវិទ្យាសុខាភិបាលបាទហើយខ្ញុំបាទសូមអភ័យទោសផងដែរចំពោះកង្វះខាតនានាចំពោះវាគ្មិនទាំងពីរនិងចំពោះសាធារណជនបាទបើសិនជាមានកង្វះខាតហើយយើងរំពឹងទុកថាយើងនឹងខិតខំធ្វើកិច្ចការងារនេះឲ្យកាន់តែប្រសើរឡើងរួមនៅព័ត៌មានថ្មីជាក់ស្ដែងច្បាស់លាស់សារៈសំខាន់ជូនទៅដល់សាធារណជនរបស់យើងបាទអញ្ចឹងជាចុងក្រោយសូមអរគុណចំពោះវាគ្មិនទាំងពីរបាទដែលបានចំណាយពេលវេលាដ៏មមាញឹកនិងមានតម្លៃចូលរួមនៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងដែលពាក់ព័ន្ធទៅនឹងវិជ្ជាជីវៈសុខាភិបាលបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតបញ្ចប់បាទវេទិកាវិជ្ជាជីវៈសុខាភិបាលសូមបញ្ចប់ត្រឹមប៉ុណ្នេះចំពោះវិជ្ជាជីវៈបច្ចេកទេសមន្ទីរវិស័យវិទ្យាសាស្ត្រហើយនៅក្នុងពេលរសៀលនេះទៀតគឺយើងនឹងមាននៅការពិភាក្សាគ្នាដែលពាក់ព័ន្ធទៅនឹងអ្នកបច្ចេកទេសបន្តទៀតគឺយើងមាននៅអ្នកវិជ្ជាជីវៈដែលពាក់ព័ន្ធទៅនឹងបច្ចេកទេសវិទ្យាសាស្ត្រហើយនិងអ្នកវិជ្ជាជីវៈដែលពាក់ព័ន្ធទៅនឹងវិស្វកម្មជីវវិទ្យាសាស្ត្របាទអញ្ចឹងនៅពេលរសៀលនេះគឺសូមតាមដានបន្តផ្ទាល់ទៅមុខទៀតនៅម៉ោង 2 កន្លះក៏ដូចជានៅម៉ោង 4 រសៀលបាទសូមអរគុណច្រើនចំពោះសាធារណជននិងអរគុណចំពោះវាគ្មិនបាទខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណបាទ